បាទអញ្ចឹងដើម្បីបង្ហាញកម្ដៅក៏ដូចជាបង្ហាញ FPS នឹងបានបងប្អូនត្រូវតម្លើងកម្មវិធីបាទ MSI Afterburner នឹងសិនបាទអញ្ចឹងទីមួយបងប្អូនចូលទៅ Chrome ហើយបងប្អូន search ពាក្យដែលខ្ញុំបានបង្ហាញហ្នឹងហើយបងប្អូនចុចតាមខ្ញុំទៅបាទហើយយើង download វាមកនេះបងប្អូនយើងឃើញនៅកន្លែងនេះបងប្អូនចុចតម្លាក់មកចុច browse ទៅ folder ដែលយើងបាន download បាទហើយយើង extract file វាសិនបាទ extract file មកបាទបន្តមកយើងបាន file ហើយយើងចាប់ផ្ដើមតម្លើងបាទបាទអញ្ចឹងបងប្អូនចុចតាមខ្ញុំណាបងប្អូនអត់ខុសទេបាទបងប្អូនមើលមួយមួយបាទអញ្ចឹងទៅដោយសារវីដេអូនេះវែងពេកអញ្ចឹងទៅខ្ញុំកាត់រៀងខ្លីៗណាបងប្អូនណាបាទអញ្ចឹងសំទោសផងដែរបើសិនជាបងប្អូនអត់យល់អាច comment សួរបានបាទអញ្ចឹងយើងអត់មានធ្វើអីច្រើនទេយើង accept next next រហូតបងប្អូនណាកម្មវិធីនេះយើងតម្លើងគឺងាយស្រួលមែនតើបាទហើយកន្លែងនេះយើងចុច OK បន្តមកយើងចុច next បាទបន្តមក accept បាទហើយ next ទៅមុខទៀតបាទ next រហូតបាទអញ្ចឹងរហូតតវា install ចប់បងប្អូនណាបាទអញ្ចឹងកន្លែងនេះវាចប់ហើយអញ្ចឹងយើងចុច finish បាទហើយកន្លែងនេះយើងចុច finish មួយទៀត OK អញ្ចឹងយើងដំណើរការកម្មវិធីហើយបងប្អូនណាកន្លែងនេះយើងចូលទៅកន្លែង setting បាទអញ្ចឹងកន្លែងនេះយើងចូលទៅកន្លែង monitoring បងប្អូនណាបាទនេះបងប្អូនខាងលើនេះបាទបាទអញ្ចឹងយើងមកដល់កន្លែងនេះឧទាហរណ៍ខ្ញុំចង់បង្ហាញ refresh rate អញ្ចឹងយើងចុចលើអា frame rate ហ្នឹងហើយ tick មួយមកបាទបន្តមកយើងចុច tick កន្លែង column show in on screen display បន្តមកចុច apply ហើយចុច OK បាទរួចរាល់បងប្អូនទម្លាក់វាចុះមកបាទអាផ្សេងផ្សេងទៀតយើងបិទបានបាទបន្តមកបងប្អូនមើលកន្លែងនេះយើងឃើញកម្មវិធីយើងដំណើរការហើយបាទអញ្ចឹងបងប្អូនបើកដំណើរការ game មកបន្តមកបងប្អូននឹងឃើញដូចខ្ញុំបាទអរគុណជម្រាបលា។